ម្ដងម្ដងតាយមកទៅប្រែជាទីបែចិនច្រណែនប្រកាន់ប្រចន្ទ្រៃតែរៀមមិនហ៊ានស្ដីខ្លាចស្រីអរអន់ចិនឡាញញឹមមានមកសំឡាញ់ចិនក៏អូនអាឡឹងក្នុងគួយគួតែចងស្នែលើរូបជីវាបំរើយ៉ាងណាមេតាដឹកការប្រចាំស្រីតែរៀមមិនហ៊ានស្ដីខ្លាចស្រីអរអន់ចិនដា